ឆ្នាំ2025ខ្ញុំគិតថាជាឆ្នាំដែលយើងត្រូវចាប់ផ្ដើមមើលថែរឿងទាំងនេះឲ្យល្អបំផុតទី1មើលថែអ្វីដែលយើងកំពុងមានឲ្យបានល្អជាគំនិតយោបល់ខ្ញុំឆ្នាំ2025អាចជាឆ្នាំដែលយើងត្រូវឆ្លងកាត់រឿងជាច្រើនជាបន្តទៀតហើយយើងត្រូវយកចិត្តទុកដាក់ខ្លាំងបំផុតនោះគឺប្រភពចំណូលរបស់យើងបើសិនជាយើងកំពុងតែធ្វើការងារណាមួយឬក៏យើងកំពុងតែកាន់ការងារណាមួយសូមធ្វើការងារនោះឲ្យល្អបំផុតសូមយកចិត្តទុកដាក់ជាមួយនឹងការងារដែលខ្លួនកំពុងតែកាន់កាប់នឹងឲ្យបានហ្មត់ចត់មែនតើជារឿងល្អសូមកុំបោះបង់ចោលការងារដែលបង្កើតប្រាក់ចំណូលឲ្យយើងអីព្រោះស្ថានភាពទៅមុខទៀតយើងមិនគិតថាវាល្អប្រសើររហូតទេយល់ល្អបងប្អូនគួរពង្រឹងសមត្ថភាពជាមួយនឹងការងារដែលយើងមានស្រាប់ហើយផ្ដោតទៅលើការងារដែលយើងមានស្រាប់ដើម្បីឲ្យចំណូលរបស់យើងនឹងថិតថេរយូរអង្វែងពង្រឹងសមត្ថភាពពង្រឹងសេវាកម្មនៃការលក់ដូររបស់យើងពង្រឹងជំនាញបន្ថែមខ្វះខាតកន្លែងណាយើងស្ដាប់បញ្ហាពីមជ្ឈដ្ឋានជុំវិញហើយយកវាមកបរឹងបន្ថែមខ្ញុំសង្ឃឹមថាគ្រប់គ្នានឹងល្អប្រសើរខ្ញុំយកចិត្តទុកដាក់មើលថែចំណាយតូចៗឲ្យបានល្អប្រសើរឆ្នាំ2025នេះខ្ញុំសូមទាំងអស់គ្នាមើលថែចំណូលចំណាយរបស់យើងឲ្យបានល្អិតជាងមុនបន្តិចតែបើសិនជាយើងគិតថាចំណូលរបស់យើងចាយបោហើយយើងមិនមើលក៏បានដែរចំណាយតូចៗមួយចំនួនវាពិតជារំខានទៅដល់ចំណូលរបស់យើងមែនតើនាំគ្នារៀនកត់ត្រានាំគ្នារៀនវិភាគបន្ថែមចំណាយណាគួរចាយចំណាយណាមិនគួរចាយចំណាយណាដែលចាំបាច់ចំណាយណាដែលមិនចាំបាច់នៅពេលដែលយើងដឹងពីប្រភពចំណាយប្រភពចំណូលច្បាស់យើងនឹងចាយវាដោយមានប្រសិទ្ធភាពបំផុតនៅក្នុងឆ្នាំ2025នេះនៅពេលដែលយើងសល់លុយបំរុងនៅក្នុងដៃខ្ញុំជឿថានៅពេលដែលយើងមានបញ្ហាបន្ទាន់ភ្លាមយើងមិនលងខ្លួនទៅនឹងកម្ចីខុសស្តង់ដារមួយចំនួនទេហើយវាជួយសម្រាលបន្ទុកចំណាយរបស់យើងមួយចំនួនឲ្យយើងមានពេលវេលាសមស្របនៅក្នុងការគិតគូររកប្រភពថវិកាមួយចំនួនដើម្បីដោះស្រាយបញ្ហារបស់យើងក៏ថាបានដែរអញ្ចឹង2025នេះសូមពិនិត្យមើលប្រភពចំណាយតូចៗនិងប្រភពចំណូលរបស់ខ្លួនជាប្រចាំទី3សូមមើលថែផ្លូវចិត្តខ្លួនឯងឲ្យបានល្អលុយជារឿងសំខាន់ប៉ុន្តែផ្លូវចិត្តគឺជារឿងចាំបាច់បំផុតនៅក្នុងជីវិត